ចាសសូមគោរពនឹងជំរាបសួរជួបជាមួយអ្នកខ្ញុំម៉ាឡាសប្តាហ៍នេះនៅប្រទេសប្រាំងថ្ងៃនេះនិយាយពីថាងាយងាយស្រួលស្រួលហើយបងប្អូនអើយចានេះកំពុងតែដាក់ស្ងោរត្រឡូងប្រាំងជាមួយនឹងការ៉ុតហើយមានមើមខ្ទឹមសយើងណាចាមួយពីរផងដែរដើម្បីឲ្យរសជាតិកាន់តែឆ្ងាញ់ចឹងណាចាហើយឈ្ងុយខ្ទឹមបន្តិចមកចាមុខម្ហូបនេះគឺធ្វើរបៀបជា puree បងប្អូនចាកាន់ឲ្យម៉ត់ម៉ត់អញ្ចឹងណារបៀបប្រាំងនឹងឯងចានេះខ្ញុំស្ងោរឲ្យឆ្អិនឲ្យផុយល្អហ្មងណាចាបន្ទាប់មកគឺដល់ស្រង់ទឹកចាញ់ណាឆ្លៀតពេលនឹងដែរក៏ដាក់ជៀនសាច់ទៅបងប្អូនចានេះខ្ញុំមានថ្ងៃនេះញ៉ាំជាមួយពីរីញ៉ាំជាមួយនឹងអ្នកគេចារបៀបសាច់ខ្វក់បែបនេះណាស្រួលដាក់ជៀនតែមកខ្វាច់ទៅជាការស្រាច់ហើយចាឥឡូវនេះក៏ពងតដាក់ជៀនសាច់ហ្នឹងក៏ឆ្លៀតមកកិនអើមកចឹងមកនេះចាំការ៉ុតហើយនឹងត្រឡូងប្រាំងស្ងោរហ្នឹងពេលខ្លះទៅនឹងខ្ញុំធ្វើពីរជាមួយនឹងត្រឡូងជ្វាយើងបងប្អូនចាត្រឡូងក្រហមនេះក៏ឆ្ងាញ់ដែរដែលគេហៅថាប៉ាតាឌូសអូឆ្ងាញ់រៀងផ្អែមតិចតិចចឹងណាចាហើយលើកនេះក៏នាងខ្ញុំលាយជាមួយការ៉ុតហើយនឹងត្រឡូងប្រាំងក៏ឆ្ងាញ់បបែបបបែបចឹងបងប្អូនចាហើយបើប្រាំងប្រាំងគេចូលចិត្តទេគឺជាការងារស្រួលផងហើយដូចថាសាមញ្ញតែឆ្ងាញ់អញ្ចឹងណាបងប្អូនចាឥឡូវនេះសាច់នឹងខ្ញុំឆ្អិនពាក់កណ្ដាលហើយសាច់ពាក់កណ្ដាលទៀតត្រឡប់ចុះត្រឡប់ឡើងនឹងឯងថ្ងៃខ្លះពេលខ្លះមហូបខ្លះអត់ចាំបាច់ធ្វើអីញ៉ៃឆ្អិនបងប្អូនណាជួនកាលទៅធ្វើអីញ៉ៃឆ្អិនខំធ្វើឡើងយូរប៉ុន្តែកូនគេមិនសូវញ៉ាំបានឆ្អិនដូចអាធម្មតាធម្មតាចុះសាមញ្ញអញ្ចឹងណាហើយនេះនឹងខ្ញុំចាប់ដើមកិនកិនឲ្យម៉ត់ចឹងមកចាហើយអត់មានដាក់ទឹកដាក់អីទាំងអស់ចាបើសិនជាសម្រាប់អ្នកខ្ញុំគឺល្មមឲ្យប៉ុណ្នេះតែស្ទាវាចាមិនខាប់ពេកហើយក៏អត់រាវដែរគេអត់យកឲ្យរាវពេកទេបងប្អូនចាពីរេគឺប៉ិប៉ិចឹងឯងចឹងណាហើយបើបងប្អូនចូលចិត្តរបៀបរៀងរាវជាងនឹងតិចគឺគេដាក់ជាមួយនឹងទឹកដោះគោតិចទៅហើយនឹងប៊ឺតិចចឹងណាចាហើយដាក់អំបិលតិចមកដាក់ម្រេចកពតយើងនឹងជួយតិចតិចចឹងមិនណាចារត់តែបកើនរសជាតិអញ្ចឹងហើយប៉ុណ្ណឹងគឺសម្រាប់នេះខ្ញុំក៏ល្មមមកចាបន្ថែមបើបន្តិចមកគឺរត់តែឆ្ងាញ់អញ្ចឹងទៅចាមានរសជាតិហើយឥឡូវហ្នឹងគឺឆ្អិនហើយនេះមកចានេះឯងបងប្អូនចាធ្វើតែមួយផ្លែគឺបានញ៉ាំហើយឆ្ងាញ់ទៀតអូនជួបគ្នាឃ្លីបក្រោយ